តើពិភពលោកចាប់អារម្មណ៍នឹងព្រឹត្តិការណ៍អ្វីខ្លះនៅអាស៊ីប៉ាស៊ីហ្វិកក្នុងរយៈពេល12ខែកន្លងមកនេះនៅរយៈពេល12ខែកន្លងមកនេះពិភពលោកបានផ្ទុះការចាប់អារម្មណ៍លើបញ្ហារបបនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងប្រទេសចំនួន8ដែលក្នុងនោះរួមទាំងកម្ពុជាផងដែរក្រៅពីបញ្ហានេះមេដឹកនាំនៅលើពិភពលោកក៏បានផ្ដោតការចាប់អារម្មណ៍លើបញ្ហាចំនួនរវាងចិននិងសហរដ្ឋអាមេរិកផងដែរដោយសារតែបញ្ហានេះជាប្រភពរុញច្រានឲ្យនយោបាយការទូតពាណិជ្ជកម្មយោធានិងសេដ្ឋកិច្ចពិភពលោកបានរងនៅសម្ពាធយ៉ាងចាស់ដៃផងដែររីឯបញ្ហាចំនួននៅមីយ៉ាន់ម៉ានិងភាពតានតឹងនៅសមុទ្រចិនខាងត្បូងក៏ស្ថិតក្នុងក្រសែភ្នែកនៃការតាមដានយ៉ាងយកចិត្តទុកដាក់របស់ពិភពលោកផងដែរតទៅនេះក្រុមការងារ Cambodia លំអិតនៅរឿងរ៉ាវនេះដូចតទៅសារព័ត៌មាននិកេបានរាយការណ៍ថានៅក្នុងរយៈពេល12ខែរបបនយោបាយដែលពិភពលោកចាប់អារម្មណ៍បំផុតនៅតំបន់អាស៊ីប៉ាស៊ីហ្វិករួមមានបញ្ហានៅប្រទេសឥណ្ឌូនេស៊ីប៉ាគីស្ថានបង់ក្លាដេសថៃកោះតៃវ៉ាន់កម្ពុជាវៀតណាមនិងសិង្ហបុរីបញ្ហានៅឥណ្ឌូនេស៊ីដែលពិភពលោកចាប់អារម្មណ៍នោះគឺការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីខែកុម្ភៈកន្លងទៅដោយលោកប្រាបូវ៉ូស៊ូប៊ីយ៉ាន់តូបានឈ្នះក្នុងការបោះឆ្នោតនឹងចូលមកកាន់តំណែងនៅខែតុលាឆ្នាំ2024នេះចំណែកបញ្ហាចាប់អារម្មណ៍នៅប៉ាគីស្ថានគឺការបន្តដឹកនាំរដ្ឋាភិបាលលោកសេបាសារីសដែលបានជាប់ឆ្នោតជានាយករដ្ឋមន្ត្រីប៉ាគីស្ថានកាលពីខែមីនាខណៈការបន្តជាប់ឆ្នោតជានាយករដ្ឋមន្ត្រីរបស់លោកស្រីសិកហាស៊ីណាកាលពីខែមករាបានខ្លាចជាការចាប់អារម្មណ៍នៅប្រទេសបង់ក្លាដេសប្រជាជាតិទាំង3នេះសុទ្ធសឹងតែជាប្រជាជាតិដែលមានប្រជាជនច្រើនដោយឥណ្ឌូនេស៊ីមានពលរដ្ឋ276លាននាក់ប៉ាគីស្ថានមាន236លាននាក់ខណៈបង់ក្លាដេសមានពលរដ្ឋ171លាននាក់ដោយឡែកនៅប្រទេសថៃឯណោះវិញពិភពលោកចាប់អារម្មណ៍នឹងការចូលកាន់តំណែងរបស់លោកស្រីថាថាវីស៊ីនកាលពីខែសីហាក្រោយការបោះឆ្នោតនៅខែឧសភាឆ្នាំ2023ស្របពេលតំណែងរបស់លោកបច្ចុប្បន្នកំពុងតែរង្គោះរង្គើចំណែកនៅប្រទេសកម្ពុជាគឺការឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់សម្ដេចថាបដីហ៊ុនម៉ាណែតជំនួសសម្ដេចតេជោហ៊ុនសែនដែលបានទៅកាន់តំណែងជាប្រធានព្រឹទ្ធសភាជំនួសសម្ដេចសាយឈុំជាមួយគ្នានេះការឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់លោកឡរ៉ែនវងចំនួនលោកលីសៀនឡុងបានខ្លាចជាព្រឹត្តិការចាប់អារម្មណ៍សម្រាប់ប្រទេសសិង្ហបុរីគណៈការស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់កោះតៃវ៉ាន់ពីសំណាក់លោកឡៃជីងតេកាលពីសប្តាហ៍មុនបានខ្លាចជាព្រឹត្តិការដ៏គួរឲ្យចាប់អារម្មណ៍ប្រចាំកោះប្រជាធិបតេយ្យមួយនេះទន្ទឹមនឹងនេះការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំជាបន្តបន្ទាប់នៅវៀតណាមក៏ជាព្រឹត្តិការដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់ពិភពលោកផងដែរក្រៅពីព្រឹត្តិការណ៍និងរឿងរ៉ាវទាំងអស់នេះការអូសបន្លាយនៃចំនួនពាណិជ្ជកម្មរវាងអាមេរិកនិងចិនរាប់ចាប់តាំងពីវិស័យបច្ចេកវិទ្យាដល់រថយន្តអគ្គិសនីក៏ស្ថិតនៅក្នុងក្រសែភ្នែកចាប់អារម្មណ៍របស់ពិភពលោកផងដែរគេនៅចាំបានថានៅឯវេទិកាអនាគតអាស៊ីក្នុងទីក្រុងតូក្យូកាលពីពេលថ្មីៗនេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបាននិយាយថាព្រឹត្តិការណ៍ការវិនិយោគនិងការចែករំលែកបច្ចេកវិទ្យាឥឡូវនេះកំពុងស្ថិតនៅក្នុងដង្កៀបនៃភាពតានតឹងបណ្ដាលមកពីចំនួនរវាងចិននិងសហរដ្ឋអាមេរិកដោយឡែកនាយករដ្ឋមន្ត្រីថៃលោកស្រីថាថាវីស៊ីនបានលើកឡើងថាអាស៊ីគឺជាចលករសម្រាប់ទប់លំនឹងក្នុងការប្រជែងគ្នារវាងប្រទេសមហាអំណាចហើយថាអាស៊ីគួរតែបន្តគាំទ្រប្រព័ន្ធពាណិជ្ជកម្មពហុភាគីនិយមដែលមានអង្គការពាណិជ្ជកម្មពិភពលោកជាស្នូលជាមួយគ្នានេះអ្នកនយោបាយចាស់វូសាមូហាធៀមូហាម៉េតអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានលើកឡើងថាអាស៊ានគួរពង្រឹង
និងត្រួសត្រាយផ្លូវអព្យាក្រឹតក្នុងការប្រឈមនឹងភាពតានតឹងរវាងអាមេរិកនិងចិនរួមទាំងកោះតៃវ៉ាន់ផងដែរហើយលោកមូហាធៀហាក់ដូចជាដាក់បន្ទុកទៅលើអាមេរិកថាជាអ្នកបញ្ឆេះឲ្យមានភាពតានតឹងនៅច្រកសមុទ្រតៃវ៉ាន់លោកមូហាធៀមូហាម៉េតបានបន្តថាទំនាក់ទំនងការទូតកាន់តែស្មុគស្មាញនេះជាហេតុផលដែលអាស៊ានគួរតែជៀសវាងការជ្រើសរើសភាគីណាមួយទុកភាគីណាមួយ។